សូមជម្រាបសួរនិងសូមស្វាគមន៍មកកម្មវិធីសិក្សាថ្មីរបស់សាកលវិទ្យាល័យកម្ពុជាជារៀងរាល់ឆ្នាំសាកលវិទ្យាល័យកម្ពុជាតែងតែផ្តល់អាហារូបករណ៍ 100% ជូនបងប្អូនសិស្សានុសិស្សក៏ដូចជានិស្សិតឆ្នើមតាមរយៈការប្រឡងឆ្នាំសិក្សាថ្មីនេះផងដែរសាកលវិទ្យាល័យកម្ពុជានឹងផ្តល់ជូនអាហារូបករណ៍ 100% ថ្នាក់បរិញ្ញាបត្រចំនួន500កន្លែងជូនបងប្អូនសិស្សានុសិស្សដែលមានបំណងចង់បន្តថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យកម្ពុជាការផ្តល់ជូននេះគឺបើកចំហដល់សាធារណជនទាំងអស់ដូចនេះសូមបងប្អូនសិស្សានុសិស្សអញ្ជើញរួមរាន់មកដាក់ពាក្យនៅសាកលវិទ្យាល័យកម្ពុជាឲ្យបានទាន់ពេលវេលាការបរិច្ឆេទផុតទទួលពាក្យគឺនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2022រីឯការប្រឡងនឹងប្រព្រឹត្តទៅនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2022សម្រាប់ព័ត៌មានបន្ថែមសូមបងប្អូនសិស្សានុសិស្សអញ្ជើញមកសាកលវិទ្យាល័យកម្ពុជាដោយផ្ទាល់ឬក៏ទំនាក់ទំនងលេខទូរស័ព្ទដែលមានដាក់នៅខាងលើសូមអរគុណ។